ព្រះបាទអង្គទងទី2ក៏បានឡើងសោយរាជលើកទី2នៅក្នុងគ្រិស្តសករាជ1756ទៅទល់នឹងឆ្នាំ1757នៅរាជធានីឧដុង្គព្រះបាទអង្គទងទី2ជាព្រះរាជបុត្រទី2នៃព្រះបាទជ័យជេដ្ឋាទី4លុះព្រះបាទជ័យជេដ្ឋាទី4ទ្រង់សវណ្ណទីវង្គតឬក៏សវណ្ណគតទៅគ្រប់គ្នាក៏បានថ្វាយរាជសម្បត្តិទៅដល់ព្រះអង្គព្រះបាទអង្គទងទី2ឡើងគ្រងរាជសម្បត្តិបានតែមួយឆ្នាំទេនៅក្នុងព្រះជន្ម65ព្រះវស្សាក្នុងគ្រិស្តសករាជ1757ព្រះអង្គក៏ចូលសវណ្ណទីវង្គតនៅក្នុងគ្រិស្តសករាជនោះទៅ